សូមជម្រាបសួរទៅដល់អតិថិជនទឹកឃ្មុំអង្គរទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ទាំងចាស់ទាំងថ្មីថ្ងៃនេះទឹកឃ្មុំអង្គរយើងខ្ញុំធ្វើការប្រមូលផលពីទឹកដមផ្កាព្រៃដែលបានពីផ្កាស្មាច់ភាគច្រើនហើយនិងផ្កាព្រៃដទៃទៀតប៉ុន្តែស្មាច់ប្រហែលជា 80% ណាបងប្អូនហ្នឹងហើយនេះគឺយើងធ្វើការឆែកឃ្មុំផ្លិតណាដែលមានស្ដាច់បាទយើងដកម្ចាស់ស្ត្រីឃ្មុំចេញកុំឲ្យពេលដែលយើងកលាស់ទៅវាធ្វើឲ្យស្លាប់ដល់ម្ចាស់ស្ត្រីអញ្ចឹងយើងដកវាទៅចំហៀងនោះពីផ្លិតហ្នឹងគឺជាស្ដាច់បាទគឺជាម្ចាស់ស្ត្រីឃ្មុំអញ្ចឹងយើងកលាស់អាប្រមាណផ្លិតនេះគឺអត់អីទេបាទហ្នឹងហើយអូអូនអានោះបិទស្អាតហ៎អានោះស្ដាច់ហ៎ណាអូហ្នឹងតាន់ឃើញហ្នឹងហើយបាទនេះបងប្អូនអញ្ចឹងខ្ញុំធ្វើការបង្ហាញបន្តទៀតនេះក្រុមការងារយើងខ្ញុំបាទជាទៀងសមាជិកទឹកឃ្មុំអង្គរនិងបុគ្គលិកការងាររបស់យើងកំពុងតែធ្វើការឆែកបាទកំពុងធ្វើការឆែករោស្ដាច់ដើម្បីងាយស្រួលយើងប្រមូលផលជៀសវាងពេលដែលយើងកលាស់ទៅវាប៉ះស្ដាច់បាទបងប្អូនហ្នឹងនេះបាទនេះបងប្អូនខ្ញុំជម្រាបមួយក្បាលទឹកនោះពេលដែលវាដាក់នៅក្នុងផ្លិតពេញហើយវានឹងយកដាក់នៅលើគម្របទៀតអញ្ចឹងដុំនៅក្នុងនៅលើគម្របហ្នឹងគឺជាដុំក្បាលទឹកមានបងប្អូនខ្លះគាត់ចង់ហូបជាលក្ខណៈ fresh ជាលក្ខណៈស្រស់ជាប់ដុំក្បាលទឹកហ្នឹងគឺគាត់ប្រើអញ្ចឹងយើងធ្វើការប្រមូលនៅក្នុងប្លុកបាទក្នុងប្លុកព្រៃតំបន់នេះយើងដាក់ឃ្មុំចំនួនប្រហែលជា20សបុកបាទប្រហែលជា20សបុកទេបងប្អូនណាហ្នឹងហើយហើយខ្ញុំនឹងនាំបងប្អូនទៅមើលផ្កាបាទទៅមើលផ្កាជាមួយខ្ញុំនៅខាងក្រោយហ្នឹងបាទផ្កាស្មាច់ដែលឃ្មុំយើងកំពុងតែធ្វើការប្រមូលបងប្អូនហ្នឹងហើយអូខេតោះនេះខ្ញុំដើរលើថ្មតែម្ដងបងប្អូនបាទភាគច្រើនផ្កាស្មាច់នេះវាច្រើនដុះនៅកលៀតថ្មបាទកលៀតថ្មហ្នឹងគឺចូលចិត្តដុះណាស់ផ្កាស្មាច់ហ្នឹងបាទនេះគឺដើមស្មាច់ហើយបាទគឺដើមស្មាច់បាទនេះគឺដើមស្មាច់ហើយប៉ុន្តែដូចជារៀងរោយផ្កាយបងប្អូនណាបងនេះរោយផ្កាយមើលខ្ញុំព្យាយាមថតផ្កាឲ្យមើលបងប្អូននេះនេះផ្កាស្មាច់ណាបាទផ្កាស្មាច់នេះស្លឹកស្មាច់បាទអញ្ចឹងខ្ញុំទៅរកទៅមុខទៀតមើលកន្លែងណាដែលទឹកនឹងរិចបានសបោឃ្មុំវាមកប្រមូលអូនេះអូខេបងប្អូននេះបាទនេះគឺស្មាច់នេះក៏ចង់រយដែរបងប្អូនអើយហ្នឹងហើយចង់រយហើយនៅខ្លះបាទបងប្អូននៅខ្លះៗរៀងឆ្ងាយតិចបាទនេះគឺទីតាំងនេះសម្បូរដោយផ្ទាំងថ្មដាមីដេដាស់តែម្ដងបាទគឺក្រាលដោយថ្មតែម្ដងអត់សូវមានដីទេណោះបងប្អូនឃើញទេនោះថ្មយើងគួចគុណទៅគឺថាជាទស្សនភាពមួយដែលគួរជាទីពេញពើរមើលមើលដែរនេះខ្ញុំព្យាយាមស៊ូមបង្ហាញបងប្អូននៅថ្មបាននោះបាទអូខេនោះបាទណាមើលទៅឃើញស្អាតណាបងប្អូនណាលាយនឹងធម្មជាតិលាយនឹងសម្រស់ផ្ទៃមេឃហើយនឹងមីដេដាស់ទៅដោយថ្មហ្នឹងគឺថាស្អាតមែនតើបាទអូខេអញ្ចឹងខ្ញុំព្យាយាមទៅបង្ហាញផ្កាមួយទៀតបាទយើងនឹងទៅមើលកន្លែងប្រមូលរបស់យើងបាទបាទនោះអូខេនោះអូនៅបងប្អូនអើយនៅការស្មាច់នោះនៅឆ្ងាយ នៅឆ្ងាយមែនតែខ្ញុំសាកព្យាយាមស៊ូមបង្ហាញជូនបងប្អូនណណបាទសត្វផ្កាសក្បុសបាទណាសត្វផ្កាសក្បុសបាទបងប្អូនណាឃើញទេបាទនឹងឆ្ងាយដែរបងប្អូនប្រហែលជា500ម៉ែត្របាទនេះនៅកលៀតថ្មហ្នឹងបាទកលៀតថ្មហ្នឹងក៏មានផ្កាដែរបាទអញ្ចឹងខ្ញុំនាំបងប្អូនមើលពីផ្កាប៉ុណ្ណឹងខ្ញុំនាំបងប្អូនទៅមើលទៅទស្សនាជាមួយខ្ញុំនៅរបៀបនៃការប្រមូលផលរបស់យើងផ្នែកចិញ្ចឹមតើយើងប្រមូលរបៀបម៉េចបាទនេះគឺរោយហើយបាទនេះផ្កានេះគឺរោយហើយបាទហ្នឹងហើយរោយហើយខ្ញុំនាំបងប្អូនទៅមើលរៀងឆ្ងាយបន្តិចបាទដើរក្រដល់កន្លែងយើងប្រមូលផលបាទណាក្រុមការងាររបស់យើងកំពុងតែចាត់ចែងហើយបាទនេះបងប្អូននេះទឹកច្រើនណាស់ណាបងប្អូននេះនៅលើគម្របនេះខ្ញុំនឹងជីបក្បាលទឹកជូនបងប្អូនមើលមួយទៀតបាទហេនេះក្រុមការងារយើងកំពុងតែធ្វើការកន្លោះឲ្យបងប្អូនណាបាទណាយើងកន្លោះបោះយកទឹកយើងកន្លោះបោះយកទឹកទៀតកន្លោះទៀតដល់ចែកជូនបងប្អូនណាកន្លោះមួយទៀតនោះយើងធ្វើការកន្លោះឲ្យបងប្អូនណាបាទនឹងនៅសត្វទឹកហើយបងអូនលើកម្នាក់មកតែជូនបងប្អូនមើលនេះអៀងយ៉ាអៀងយ៉ាចាអៀងចាចាហ្នឹងនេះសត្វទឹកណាបងប្អូនណាបងប្អូនឃើញភ្លឺហ្នឹងទឹកណានេះអានេះបិទហើយបាទបិទហើយប៉ុន្តែអានេះអត់ទាន់បិទតែក៏យើងអាចយកបានដែរដោយសារតែវាត្រូវតែបិទហើយពីព្រោះអីវាបានបន្សុទ្ធបំលែងរួចរាល់ហើយបងប្អូនណាហ្នឹងហើយទឹកល្អណាស់បាទហ្នឹងគឺផ្កាស្មាច់ណាបងប្អូនហ្នឹងហើយបាទនេះយើងលើកទៅបាទនេះក្រុមការងារយើងគាត់លើកយកទៅហើយបាទយកទៅសម្រាប់ជីបាទតោះយើងទៅមើលបងប្អូនគាត់មើលក្រុមការងាររបស់ខ្ញុំគាត់ជីបាទបាទនេះយើងដល់កន្លែងយើងរៀបចំជីហើយបងប្អូនណាហ្នឹងហើយយើងជីដោយសារតែ20សបុកយើងខ្ជិលលើកថងល្បីពីលើហ្នឹងយើងដាក់ជីទាំងម្ដងបាទយើងជីនៅលើឡានទាំងម្ដងបងប្អូនណាបាទនេះយើងធ្វើការជីហើយអូនងាកនេះងាកអាប្រដាប់ជីម្នេះហ្នឹងយកអាណាបិទស្អាតតិចជីចែកជូនបងប្អូនមើលជីអស់អូខេនេះយើងកំពុងតែជីយើងជីអញ្ចឹងបាទបងប្អូនណាយើងយកស្អាតណាអត់មានច្បាច់ដៃច្បាច់អីចែកជូនបងប្អូនទេហ្នឹងហើយហើយបន្ទាប់មកយើងយកវាដាក់ចូលនៅក្នុងធុងល្បីបាទដាក់ចូលក្នុងធុងល្បីខ្ញុំនៅខាងក្រោមបាទកាន់នេះបន្តិចកាន់ហើយហ្នឹងបាទតោះខ្ញុំបង្ហាញទៀតបងប្អូនគីឡូឡើងពេកឡើងឡានអត់ចង់រួចបងប្អូននេះអូខេណាបងប្អូននេះឃើញទេបាទនេះ បាទនេះគឺយើងជាយកអាដុំក្បាលទឹកវានៅទឹកឃើញស្អាតបងប្អូនណាតែមកយើងយកវាមកដាក់ចូលនៅក្នុងបាទនៅក្នុងធុងបង្វិលពេលដែលយើងបង្វិលទៅទឹកហ្នឹងវានឹងខ្ជាក់ចេញរួចហើយយើងយកអាផ្លិតដែលយើងបានជាហ្នឹងទៅបកគលឲ្យឃ្មុំយកទឹកមកដាក់ទៀតបាទអញ្ចឹងការចិញ្ចឹមឃ្មុំនេះគឺយើងអត់មាននេះទេណាបងប្អូនអត់មានច្បាច់ដៃទេទី1ហើយទី2ក៏យើងអត់យកកូនមកញ៉ាំមកអាំងអីទេបាទបងប្អូនហើយឃ្មុំរបស់ខ្ញុំហ្នឹងគឺយើងទុកសម្រាប់បន្តពូជប្រើនៅពេលក្រោយទៀតបាទបាទហើយនៅទីនេះគឺនៅលើភ្នំទាំងម្ដងណាបងប្អូនអត់មាននៅស្រុកក្រោមទេគឺនៅស្រុកភ្នំបាទនៅលើកំពូលភ្នំតែម្ដងបាទមានសបោដើមប្រភេទឈើព្រៃបាទដើមត្រាចដើមខ្លុងដើមត្បែងបាទដើមឈើត្រាវដើមភ្ងាសដើមអីបាទបងប្អូនណាហ្នឹងហើយនេះខ្ញុំថតជូនមើលទេសភាពបាទស្អាតណាស់បាទមានថ្មបាទមីដីដាស់ទាំងម្ដងបាន OK តាតិចទៀតខ្ញុំនាំបងប្អូនមើលពេលដែលយើងល្វីនៅនេះសង្ស័យថានិស្សិតតា Queen Cell អត់ទាន់ចាស់បងប្អូននេះឃ្មុំវាធ្វើ Queen Cell វាសង់បលាំងស្ដាច់ណាបាទវាសង់បលាំងស្ដាច់ប្រហែលជាសបុកដែរនេះនឹងបាត់ស្ដាច់តាមមើលបងប្អូនហើយជាបាត់ស្ដាច់ហើយបានឃើញសង់ Queen Cell មកក្រុមការងារយើងលើកមកនេះទៀតហើយបាទធុងទៀតហើយបាទមួយធុងហ្នឹង10ផ្លិត10ផ្លិតមកដល់គាត់នេះបាទអញ្ចឹងសង្ឃឹមថាបងប្អូនជួយគ្រប់គ្រងលើវិស័យកសិកម្មដ៏ថ្មោងថ្មីរបស់ប្រទេសយើងផងគឺវិស័យកសិកម្មចិញ្ចឹមឃ្មុំបាទហើយការចិញ្ចឹមឃ្មុំហ្នឹងគឺมันមានន័យថាត្រូវដាក់ចំណីឲ្យស៊ីទេចិញ្ចឹមឃ្មុំនេះគឺយើងចិញ្ចឹមតាមបែបធម្មជាតិគឺឲ្យសត្វឃ្មុំទៅប្រមូលចំណីដោយខ្លួនវាណាបងប្អូនហើយសង្ឃឹមថាបងប្អូននឹងជួយគ្រប់គ្រងជាពិសេសគឺហាងទឹកឃ្មុំអង្គរយើងខ្ញុំបាទពីខេត្តសៀមរាបទៅបាទបងប្អូនដែលចង់បានទឹកដមផ្កាព្រៃចម្រុះអីចឹងបងប្អូនអាចជាវពីខាងយើងខ្ញុំទៅដែលមានលេខទូរស័ព្ទគឺ012 934486 015 934486 068 934486ហើយយើងអាចធ្វើការផ្ញើជូនបងប្អូន25ខេត្តក្រុងអត់បារម្ភបាទហ្នឹងហើយផ្ញើជូនដល់គោលដៅដែលបងប្អូនស្នាក់នៅតែម្ដងហើយមួយវិញទៀតបងប្អូនកុំភ្លេចជួយ like ជួយ share ជាពិសេសជួយ subscribe YouTube របស់ខ្ញុំបាទផងគឺ YouTube របស់ក្រុមហ៊ុនអង្គរខ្មែរ Honey Bee ឯកាបាទអរគុណជម្រាបលាបាទបាយបាយ។